First day bóng ổnទាំងអស់គ្នា Hello everyone ថ្ងៃនេះយើងមានវីដេអូមួយទៀតហើយបាទនេះយើងប្រើឡានដឹកដីនិង Excavator ប៉ុន្តែយើងមាន Excavator មួយគ្រឿងថ្មីទៀតបាទតែទៅនាំចូលនេះបាទនេះគឺពណ៌លឿងនេះពីមុនយើងប្រើកូនតូចនឹងដែរតែពណ៌បៃតងឥឡូវយើងមានពណ៌លឿងថ្មីមួយទៀតបាទប៉ែលរបស់អិចនេះគឺធំណាស់តែពីរប៉ែលគឺចិត្តពេញមកត្រង់ឡាននេះហើយបាទវ៉ាវកាយពេញប៉ែលតែម្ដងបាទឥឡូវនេះវាចិត្តពេញទៀតហើយបាទឥឡូវឆ្លៀតដាក់ថែមឲ្យបន្តិចទៀតបាទដីយើងសល់ច្រើនតែយើងថែមបន្តិចទៀតមិនអីដែរតែអស់ប្រេងតែប៉ុណ្ណឹងបាទឥឡូវពេញហើយរៀបចំចេញដំណើររៀបចំចេញដំណើរហើយទីបាទដល់កន្លែងចាក់ហើយបាទចាក់ដីចេញពីឡានហើយឥឡូវនេះចេញដំណើរទៅកន្លែងការខាងកាយដីវិញបាទចេញទៅចេញហើយដល់ចូលឡានដឹកដីផ្សេងមួយទៀតបាទពណ៌លឿងបាទឃើញថា Excavator របស់យើងហើយនឹងឡានដឹកដីដាំទឹកហើយនឹង Excavator នេះគឺមានពណ៌ដូចគ្នាតែម្ដងបាទ the same color and look so cute ឥឡូវនេះX សម្រាប់សិនបាទឥឡូវយើងយកជោគ wheel loader យកមកជោគដីដាក់ក្នុងឡានបាទ the wheel loader is working to load the sand into the dump trucks all are very cute beautiful color yellow yes wow all the equipment are yellow and green very cute wow the performance of the wheel loader is so strong it can load a lot of sand to the dump trucks okay let's goបាទឥឡូវនេះយើងload ដាក់ក្នុងឡានដឹកដីមួយទៀតបាទ we load the sand to another dump trucks by using the wheel loader okay and now the wheel loader is loading the soil into both dump trucks and then we gonna transport the soil to the construction site it is now about to full for both dump truck okay now start going nowបាទមកដល់ហើយបាទយើងចាក់ដីហើយត្រឡប់ទៅវិញ and now it's time to return to the excavation pit and then another dump truck start going to the construction site okayឥឡូវនេះបន្តមកទៀតគឺយើងធ្វើការឈូសយើងប្រើអាបុលដើម្បីយកមកឈូសពង្រាបដីនេះបាទតែមិនចាក់បាន3ឡានទេប៉ុន្តែអាចឈូសបានដែរបាទគឺអាបុលbulldozer yes and then it's time for bulldozer for dosing the land for leveling and grading the land after that we will use the compactor roller
to make the compaction for the filling layer. Okay, and now it's turn for a compactor. Compactor will make the sand more density. Yeah, ធ្វើបង្កាប់សកបដីដែលយើងចាក់នេះឲ្យបានល្អត្រឹមត្រូវបាទ